មានម្ដាយមួយចំនួនពេលតែគាត់យកកូនទៅពេទ្យកូនគាត់ក្តៅខ្លួនណាទៅដល់ពេទ្យគាត់ជួសឈាមទៅពេទ្យគេប្រាប់ថាកូនគាត់នឹងឈាមសូរឡើងស្រាប់តែគាត់មកគាត់និយាយគាត់ថាដូចគាត់ភ័យគាត់គិតថាកូនគាត់ឈាមសូរឡើងហ្នឹងគឺគាត់គិតទៅខាងថាកូនគាត់នឹងកើតអាជំងឺមួយគេហៅថាឈាមសូរស៊ីឈាមក្រហមអញ្ចឹងនៅក្នុងវីដេអូនេះគឺចំណេះសុខភាពទូទៅនិងបញ្យល់ប្រាប់អ្នកទាំងអស់គ្នាថាតើឈាមសូរឡើងពេលកូនក្តៅខ្លួននឹងអីគេអាជំងឺឈាមសូរស៊ីឈាមក្រហមនឹងអីគេគឺវាខុសគ្នាណាចែកគ្នាដាច់មិនមែនតាក់ទងគ្នាតែមួយទេអាជំងឺហ្នឹងណាអញ្ចឹងនៅពេលដែលគាត់ទៅមន្ទីរពេទ្យខ្ញុំមិនដឹងថាពេទ្យហ្នឹងគាត់និយាយបំភ័យគាត់ឬក៏គាត់ស្ដាប់មិនច្បាស់ខ្លួនឯងមិនគាត់យល់ច្រឡំខ្លួនឯងមិនខ្ញុំអត់ដឹងទេណាប៉ុន្តែអ្វីដែលសំខាន់គឺខ្ញុំនឹងធ្វើការពន្យល់នៅក្នុងវីដេអូនេះអញ្ចឹងនៅពេលដែលកូនយើងក្តៅខ្លួនឪពុកម្ដាយមួយចំនួនគាត់តែងតែបារម្ភយកកូនទៅកម្មវិធីពេទ្យហើយឲ្យគេជួសឈាមមើលក្រោយពេលដែលគេជួសមកអ្វីដែលគេនឹងប្រាប់គាត់គេនឹងប្រាប់ថាកូនគាត់ឈាមសូរឡើងក្តៅខ្លួនដោយសារអញ្ចេះដោយសារអញ្ចោះអញ្ចឹងអាឈាមសូរឡើងដោយសារក្តៅខ្លួននេះគឺវាកើតឡើងដោយសារតែនៅក្នុងខ្លួនរបស់យើងហ្នឹងគឺវាមានប្រព័ន្ធការពាររាងកាយមួយដើម្បីប្រយុទ្ធប្រឆាំងជាមួយនឹងមេរោគដែលវាចូលពីខាងក្រៅមកបន្ទាប់មកប្រព័ន្ធការពាររាងកាយយើងហ្នឹងវាទៅប្រឆាំងជាមួយនឹងអាមេរោគហ្នឹងអញ្ចឹងកាលណាវាប្រឆាំងគ្នាវាបង្កើតបានទៅជាកម្ដៅនៅក្នុងខ្លួនហ្នឹងធ្វើយើងក្តៅខ្លួនហើយឈាមសូរនៅពេលដែលគេជួសឈាមទៅឃើញវាឡើងច្រើនហ្នឹងដោយសារថាវាផលិតអាពពួកកោសិកាឈាមសូរហ្នឹងដែលយើងនិយាយខ្លីថាពពួកការពារមេរោគហ្នឹងណាឲ្យច្រើនដើម្បីប្រយុទ្ធប្រឆាំងជាមួយនឹងពពួកមេរោគហ្នឹងឥឡូវខ្ញុំនិយាយឲ្យស្រួលស្ដាប់ឧទាហរណ៍ថាជាធម្មតាវាមានតែ10និយាយយ៉ាងណាខ្ញុំអត់និយាយតាក់ទងជាមួយផ្នែកពេទ្យទេខ្ញុំនិយាយសាមញ្ញឲ្យអ្នកនរអ្នកស្រួលយល់យ៉ាងឧទាហរណ៍ថាឈាមសូរនៅក្នុងខ្លួនយើងធម្មតាមាន10ស្រាប់តែពេលហ្នឹងមានមេរោគ20ចូលមកអញ្ចឹងវា10មិនអាចទៅវាយជាមួយមេរោគ20បានទេអញ្ចឹងវាត្រូវបង្កើត10បន្ថែមទៀតឬក៏បង្កើត30បន្ថែមទៀតអញ្ចឹងនៅពេលដែលមេរោគចូលមកកាន់តែច្រើនវាត្រូវផលិតកាន់តែច្រើនដើម្បីទៅប្រយុទ្ធប្រឆាំងជាមួយនឹងមេរោគដែលវាចូលមកក្នុងខ្លួនរបស់យើងហ្នឹងអញ្ចឹងនៅពេលដែលគេជួសឈាមទៅគេឃើញថាឈាមសូរយើងឡើងខុសពីបរិមាណធម្មតាដោយសារតែវាប្រើចំនួនរបស់វាដើម្បីប្រយុទ្ធជាមួយនឹងមេរោគដែលបង្កឲ្យកូនរបស់អ្នកហ្នឹងឈឺហើយធ្វើឲ្យយើងហ្នឹងក្តៅខ្លួនអាហ្នឹងឈាមសូរហ្នឹងគឺអញ្ចឹងទេណាឲ្យតែកូនយើងក្តៅខ្លួនគឺឈាមសូរជួសឈាមទៅដឹងតឡើងហើយមិនបាច់ចាំភ័យថាគាត់ឈាមសូរឡើងគាត់ភ័យពេលខ្លះខ្ញុំឃើញថានៅពេលដែលគាត់ឃើញថាឈាមសូរឡើងឈាមសូរឡើងគឺគាត់ភ័យមែនទែនគាត់មិនមែនគិតថាធម្មតាគាត់គិតថាភ័យលក្ខណៈដូចថាកូនគាត់ហ្នឹងមានអាចជំងឺឈាមសូរស៊ីឈាមក្រហមដែលគេមើលអត់ជាហ្នឹងណាគឺគាត់ភ័យចាត់ទុកទៅខាងហ្នឹងអញ្ចឹងសង្ឃឹមថាក្រោយពីស្ដាប់ការបញ្យល់បរិហានរបស់ខ្ញុំនៅក្នុងវីដេអូនេះហើយសង្ឃឹមថាពុកម្ដាយទាំងអស់នឹងមានការយល់ដឹងច្បាស់ជាងមុនហើយឈប់ភ័យតទៅទៀតណាអញ្ចឹងសរុបខ្លីមកវិញឈាមសូរឡើងនៅពេលដែលកូនយើងក្តៅខ្លួនហ្នឹងគឺវាកើតឡើងដោយសារតែប្រព័ន្ធរាងកាយរបស់យើងហ្នឹងវាប្រឆាំងជាមួយនឹងមេរោគដែលវាចូលមកក្នុងខ្លួនយើងតាមរយៈខាងក្រៅហ្នឹងបន្ទាប់មកវាប្រយុទ្ធប្រឆាំងគ្នាបង្កើតទៅជាកម្ដៅក្នុងខ្លួនវាធ្វើឲ្យកូនរបស់យើងក្តៅខ្លួន38 39 40យ៉ាងទៅអញ្ចឹងនៅពេលដែលយើងជួសឈាមគឺឈាមសូរនឹងឡើងហើយហើយមួយទៀតតើទៅជាមួយនឹងអាចជំងឺឈាមសូរស៊ីឈាមក្រហមនឹងតើវាមិនជាធម្មតានៅក្នុងសរសៃឈាមយើងនឹងវាមានក្របឈាមក្រហមមានក្របឈាមសូរមានផ្លាកែតប៉ុន្តែអ្វីដែលខ្ញុំនិយាយឲ្យស្រួលស្ដាប់គឺនិយាយតែឈាមសូរហើយឈាមក្រហមទៅបានហើយអញ្ចឹងឈាមសូរស៊ីឈាមក្រហមនឹងមិនមែនថាពពួកឈាមសូរនឹងវាទៅខំស៊ីអាក្របឈាមក្រហមនឹងទេវាមិនមែនអញ្ចឹងទេជាធម្មតានៅក្នុងសរីរាង្គរបស់យើងក្នុងអាស័យឈាមរបស់យើងហ្នឹងក្របឈាមក្រហមវាត្រូវតែមានច្រើនជាងក្របឈាមសបានវាធ្វើឲ្យឈាមរបស់យើងហ្នឹងមានសភាពក្រហមប៉ុន្តែនៅពេលដែលវាកើតអាជំងឺមួយគេហៅថាឈាមសស៊ីឈាមក្រហមហ្នឹងបើគេនិយាយជាភាសាពេទ្យគេហៅថាមហារីកក្របឈាមបានន័យថាខួរឆ្អឹងរបស់យើងហ្នឹងវាផលិតនៅអាក្របឈាមសហ្នឹងច្រើនជាងក្របឈាមក្រហមអញ្ចឹងកាលណាក្របឈាមសច្រើនជាងក្របឈាមក្រហមវាបន្ថយនៅអាបរិមាណក្របឈាមក្រហមហ្នឹងវាបាយជាផលិតអាក្របឈាមសហ្នឹងច្រើនខុសពីតម្រូវការធម្មតាអញ្ចឹងវាធ្វើឲ្យអ្នកជំងឺហ្នឹងគាត់មានសភាពស្លេកស្លាំងគាត់អស់កម្លាំងខ្សោយស្គមហើយមានសភាពកាន់តែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅប៉ុន្តែអាជំងឺឈាមសស៊ីឈាមក្រហមនេះធ្វើបាត់តែយើងមើលមិនជាប៉ុន្តែបើសិនជាយើងឃើញរោគសញ្ញាវាដូចជាយើងឧស្សាហ៍អស់កម្លាំងស្លេកស្លាំងបែកញើសចិត្តតែហៅហត់ហ្នឹងយើងអាចទៅពិនិត្យឈាមមើលបើសិនជាយើងឃើញភ្លាមភ្លាមគេអាចព្យាបាលជាប៉ុន្តែបើសិនជាយើងຕົកវាដល់ដំណាក់កាលធ្ងន់ធ្ងរឬក៏ដំណាក់កាលចុងក្រោយគឺយើងមានតែចាំថ្ងៃស្លាប់ទេគឺមិនអាចមើលជាទេអញ្ចឹងតាកតទៅជាមួយជំងឺឈាមសទីឈាមក្រហមនេះបើខ្ញុំនិយាយស្រួលយល់ទៅគេហៅថាជំងឺមហារីកក្របឈាមមិនមែនក្របឈាមសហ្នឹងវាទៅស៊ីអាក្របឈាមក្រហមយើងហ្នឹងអស់ទេមិនមែនទេបើយើងនិយាយស្រួលស្ដាប់បានន័យថា
ឧទាហរណ៍ថាជាធម្មតាក្របឈាមក្រហមយើងវាមាន10និយាយស្រួលយល់ណាតាមពិតចំនួនជាក់ស្ដែងគឺមិនមែនអញ្ចឹងទេយើងឧទាហរណ៍ថាវាមាន10ក្នុងអាស័យឈាមរបស់យើងហើយឈាមសហ្នឹងវាមានតែ5ទេអញ្ចឹងកាលណាឈាមក្រហមច្រើនជាងឈាមសវាធ្វើឲ្យឈាមរបស់យើងហ្នឹងមានសភាពក្រហមសរីរាង្គរបស់យើងហ្នឹងធម្មតាមើលទៅអត់មានស្លេកស្លាំងទេប៉ុន្តែស្រាប់តែពេលវាមានជំងឺហ្នឹងវិបត្តិហ្នឹងវាធ្វើឲ្យខួរឆ្អឹងរបស់យើងហ្នឹងបែរជាផលិតអាក្របឈាមសហ្នឹងច្រើនជាងឈាមក្រហមទៅវិញវាអាចទៅជាឧទាហរណ៍ថាឈាមក្រហមក្របឈាមក្រហមមាន10វាបែរជាផលិតអាក្របឈាមសហ្នឹងទៅជា20 30 40អញ្ចឹងទៅអញ្ចឹងវាលុបកាលណាវាច្រើនជាងអាក្របឈាមក្រហមវាធ្វើឲ្យឈាមរបស់យើងហ្នឹងឬក៏សរីរាង្គរបស់យើងចាប់ដើមស្លេកស្លាំងដោយសារតែខ្វះអាក្របឈាមក្រហមអាហ្នឹងវាផ្ទុយគ្នាខួរឆ្អឹងយើងមានបញ្ហាគឺវាផលិតក្របឈាមសហ្នឹងច្រើនខុសពីតម្រូវការខុសពីធម្មតាប៉ុន្តែផ្ទុយមកវិញគឺវាផលិតអាក្របឈាមក្រហមតិចជាងតម្រូវការតិចជាងធម្មតាមកវិញអញ្ចឹងអាហ្នឹងគេហៅថាជំងឺឈាមសស៊ីឈាមក្រហមឬក៏ភាសាពេទ្យគេហៅថាជំងឺមហារីកឈាមចុះឲ្យតាន់ឡើងហ្នឹងណាអញ្ចឹងសរុបមកវិញជំងឺឈាមសស៊ីឈាមក្រហមហើយនឹងឈាមសឡើងរបស់កុមារពេលក្តៅខ្លួនគឺខុសគ្នាអាមួយក្តៅខ្លួនដោយសារតែប្រព័ន្ធរាងកាយយើងប្រយុទ្ធប្រឆាំងជាមួយមេរោគបង្កើតបានទៅជាកម្ដៅហើយយើងជួសឈាមទៅឃើញថាក្របឈាមសហ្នឹងកើនឡើងដោយសារតែវាបង្កើនចំនួនដើម្បីទៅប្រយុទ្ធប្រឆាំងជាមួយនឹងមេរោគដែលចូលមកក្នុងខ្លួនរបស់យើងប៉ុន្តែឈាមសស៊ីឈាមក្រហមគឺវាកើតដោយសារតែវិបត្តិនៃខួរឆ្អឹងហ្នឹងវាផលិតអាក្របឈាមសហ្នឹងខុសពីធម្មតាវាច្រើនលើសពីតម្រូវការហើយផ្ទុយមកវិញវាផលិតអាក្របឈាមក្រហមហ្នឹងតិចមកវិញអញ្ចឹងវាធ្វើឲ្យអ្នកជំងឺមានសភាពស្លេកស្លាំងស្គមដោយសារតែក្របឈាមក្រហមវាមានតួនាទីដឹកនាំអុកស៊ីសែនទៅចិញ្ចឹមសរីរាង្គដឹកនាំសារធាតុចិញ្ចឹមអញ្ចឹងកាលណាវាមានចំនួនតិចវាធ្វើឲ្យមុខងារនៃការដឹកជញ្ជូនហ្នឹងក៏ថយចុះអញ្ចឹងសរីរាង្គរបស់យើងក៏វាខ្វះខាតទៅតាមនឹងដែរអញ្ចឹងឲ្យតាន់ឡើងហ្នឹងណាអញ្ចឹងបើសិនបងប្អូនទាំងអស់គ្នាអត់ទាន់ត្រង់វីដេអូនេះអាច comment សួរបន្ថែមទៀតនៅខាងក្រោមវីដេអូហើយបើសិនជាអ្នកដែលមានចំណេះដឹងផ្នែកពេទ្យដូចគ្នាបើសិនជាបានទស្សនាវីដេអូនេះហើយយល់ថាមានចំណុចខ្វះខាតចង់បន្ថែមគឺអាច comment បន្ថែមនៅខាងក្រោមវីដេអូបានខ្ញុំនឹងធ្វើការ pin comment ហ្នឹងដើម្បីឲ្យបងប្អូនជាប្រវត្តិយើងគាត់ចូលទៅ comment ហ្នឹងគាត់ទទួលបានចំណេះដឹងហ្នឹងបន្ថែមទៀតណាអញ្ចឹងជាចុងក្រោយគឺចំណេះសុខភាពទូទៅសូមចែកម្លែកតែប៉ុណ្ណឹងអញ្ចឹងយើងនឹងជួបគ្នាសាជាថ្មីម្ដងទៀតនៅក្នុងវីដេអូជាចំណេះដឹងល្អៗជាច្រើនទៀតនៅលើក្រោយអញ្ចឹងខ្ញុំសូមអរគុណសូមជម្រាបលា